បន្ទាប់ពីបានអប់បន្ទាប់ពីអានចប់តកតនឹងមូលហេតុដែលទម្លាប់តូចតូចវាមានឥទ្ធិពលខ្លាំងនិយាយតាំងតកតនឹងបំភ្លេចគោលដៅរបស់យើងចោលទៅហើយបញ្ហារបស់វាផ្ដោតលើប្រព័ន្ធវិញក៏ដូចជាតកតនឹងលោក Bradford ដែលកាន់កាប់សហព័ន្ធជីកកង់របស់អង់គ្លេសដែលគាត់បានអភិវឌ្ឍនៅសហព័ន្ធនឹងក្នុងរយៈពេល110ឆ្នាំដែលអត់ធ្លាប់មានការឈ្នះ Tour de France សោះប៉ុន្តែនៅពេលដែលគាត់កាន់កាប់ត្រឹមតែ6ឆ្នាំអាចធ្វើឲ្យមានការឈ្នះពានរង្វាន់ Tour de France ដែលជាការប្រកួតជីកកង់ធំបំផុតនឹងរហូតដល់ទៅ5លើកក្នុងរយៈពេល6ឆ្នាំហើយគាត់បានផ្សព្វផ្សាយតទៅនឹងការអភិវឌ្ឍការធ្វើឲ្យរីកចម្រើនឡើងម្ដងបន្តិចម្ដងបន្តិចដែលគាត់ផ្សព្វផ្សាយទៅកាន់អ្នកដែលគាត់គ្រប់គ្រងហ្នឹងឥឡូវយើងតចូលទៅដល់ទី2វិធីដែលទម្លាប់របស់អ្នកបង្កើតអត្តសញ្ញាណរបស់អ្នកនិងកំចាត់អត្តសញ្ញាណរបស់អ្នកតើហេតុអ្វីបានជាងាយស្រួលម្ល៉េះក្នុងការបង្កើតទម្លាប់អាក្រក់ម្ដងហើយម្ដងទៀតនិងពិបាកខ្លាំងម្ល៉េះក្នុងការបង្កើតទម្លាប់ល្អរឿងទី3ចំណុចដែលអ្នកមានឥទ្ធិពលដែលអ្នកអាចមានឥទ្ធិពលលើជីវិតរបស់អ្នកខ្លាំងជាងការអភិវឌ្ឍទម្លាប់ប្រចាំថ្ងៃរបស់អ្នកប៉ុន្តែទោះជាយ៉ាងណាក៏ដោយវាគឺប្រកបណាស់ថានៅឆ្នាំក្រោយក្នុងពេលវេលាដូចគ្នានេះអ្នកនឹងកំពុងធ្វើរឿងដដែលនេះជាជាងធ្វើរឿងដែលល្អប្រសើរជាងជាញឹកញាប់មានអារម្មណ៍ថាពិបាកដើម្បីរក្សាទម្លាប់ល្អឲ្យបានយូរជាង2-3ថ្ងៃទោះបីជាមានការព្យាយាមយ៉ាងមុតមមនិងការជំរុញទឹកចិត្តជាប្រចាំក៏ដោយទម្លាប់ទាំងឡាយដូចជាការហាត់ប្រាណសមាធិការសរសេរសារព័ត៌មាននិងការចម្អិនអាហារដែលធ្វើបានល្អតែមួយថ្ងៃឬពីរហើយបន្ទាប់មកក៏ចាប់ផ្ដើមមានអារម្មណ៍ថាធុញទ្រាន់ទោះជាយ៉ាងណាក៏ដោយនៅពេលដែលទម្លាប់របស់អ្នកត្រូវបានបង្កើតឡើងហើយវាហាក់ដូចជាដកជាប់ជាមួយអ្នកជារៀងរហូតហើយជាពិសេសគឺទម្លាប់ដែលអ្នកមិនចង់បានអ្វីបើចេតនារបស់យើងល្អក៏ដោយល្អយ៉ាងណាក៏ដោយទម្លាប់ធ្វើរឿងដែលមិនល្អដល់សុខភាពដូចជាការបរិភោគអាហារមិនល្អការមើលទូរទស្សន៍ច្រើនពេកការពន្យាពេលចាំធ្វើនៅពេលក្រោយការជក់បារីដែលអ្នកអាចមានអារម្មណ៍ថាកំចាត់ទម្លាប់ទាំងអស់នេះគឺវាមិនអាចទៅរួចឡើយការផ្លាស់ប្ដូរទម្លាប់របស់យើងគឺប្រឈមជាមួយឧបសគ្គពីរចំណុចគឺ1យើងព្យាយាមផ្លាស់ប្ដូរខុសចំណុចនិង2យើងព្យាយាមផ្លាស់ប្ដូរទម្លាប់របស់យើងខុសវិធីនៅក្នុងចម្ពោះនេះខ្ញុំនឹងបកស្រាយចំណុចទី1និងនៅចម្ពោះបន្ទាប់ខ្ញុំនឹងបកស្រាយចំណុចទី2កំហុសដំបូងរបស់យើងគឺព្យាយាមផ្លាស់ប្ដូរខុសចំណុចកំហុសដំបូងរបស់យើងគឺយើងព្យាយាមផ្លាស់ប្ដូរខុសចំណុចដើម្បីយល់អំពីអ្វីដែលខ្ញុំនិយាយគឺត្រូវគិតថាមាន3កម្រិតដែលមានការផ្លាស់ប្ដូរអាចកើតឡើងបានអ្នកអាចស្រមៃថាពួកយើងនៅស្រទាប់របស់ខ្ទឹមបារាំងអញ្ចឹងអ្នកអាចស្រមៃថាពួកយើងពួកវាដូចជាស្រទាប់របស់ខ្ទឹមបារាំងអញ្ចឹងស្រទាប់ទាំង3នៃការផ្លាស់ប្ដូរអរិយាប័ត្រ
ស្ទាប់ពីខាងក្នុងអត្តសញ្ញាណស្ទាប់កដាលដំណើរការនិងស្ទាប់ទី3ចុងក្រោយលទ្ធផលដូចនៅក្នុងគំនូរនេះអញ្ចឹងចង្អុលបង្ហាញទី3គឺមានស្ទាប់ទាំង3នៃការផ្លាស់ប្ដូរអរិយាប័ត្រគឺការផ្លាស់ប្ដូរលទ្ធផលការផ្លាស់ប្ដូរដំណើរការអត្តសញ្ញាណរបស់អ្នកស្ទាប់ទី1គឺការផ្លាស់ប្ដូរលទ្ធផលរបស់អ្នកលទ្ធផលនៅស្ទាប់ខាងក្រៅកម្រិតនេះពាក់ព័ន្ធជាមួយនឹងពាក់ព័ន្ធជាមួយការផ្លាស់ប្ដូរលទ្ធផលដូចជាការសម្រកទម្ងន់ការចេញផ្សាយសិភៅការឈ្នះពានរង្វាន់ជើងឯកគោលដៅភាគច្រើនដែលអ្នកបានកំណត់ទុកគឺពាក់ព័ន្ធជាមួយនឹងកម្រិតនៃការផ្លាស់ប្ដូរនេះស្ទាប់ទី1នេះស្ទាប់ទី2ស្ទាប់កដាលគឺការផ្លាស់ប្ដូរដំណើរការរបស់អ្នកកម្រិតនេះគឺពាក់ព័ន្ធជាមួយនឹងការផ្លាស់ប្ដូរទម្លាប់និងការផ្លាស់ប្ដូរប្រព័ន្ធដូចជាការរៀបចំទម្លាប់ថ្មីនៅក្លឹបហាត់ប្រាណរៀបចំតុធ្វើការរបស់អ្នកឲ្យមានរបៀបដើម្បីងាយស្រួលធ្វើការជាងមុននិងអភិវឌ្ឍការធ្វើសមាធិទម្លាប់ភាគច្រើនដែលអ្នកបង្កើតគឺពាក់ព័ន្ធជាមួយកម្រិតនេះស្រទាប់ទី3និងស្រទាប់ជ្រៅបំផុតគឺការផ្លាស់ប្ដូរអត្តសញ្ញាណរបស់អ្នកស្រទាប់នេះគឺនៅកណ្ដាលគេកម្រិតនេះគឺជាប់ពាក់ព័ន្ធជាមួយការផ្លាស់ប្ដូរជំនឿរបស់អ្នកជំនឿរបស់អ្នកដូចជាទស្សនៈរបស់អ្នកចំពោះពិភពលោកទស្សនៈរបស់អ្នកចំពោះខ្លួនឯងការកាត់សេចក្តីរបស់អ្នកអំពីខ្លួនឯងនិងអំពីអ្នកដទៃជំនឿភាគច្រើនដូចជាការសន្មតនិងភាពអកតៈដែលអ្នកមានគឺពាក់ព័ន្ធជាមួយកម្រិតនេះលទ្ធផលគឺអំពីអ្វីដែលអ្នកទទួលបានហើយដំណើរការគឺអំពីអ្វីដែលអ្នកធ្វើចំណាយអត្តសញ្ញាណវិញគឺអំពីអ្វីដែលអ្នកជឿនៅពេលដែលវាស្ថិតនៅក្នុងការបង្កើតទម្លាប់ឲ្យបានជាប់លាប់នៅពេលដែលវាស្ថិតនៅក្នុងការបង្កើតប្រព័ន្ធដែលមានការរីកចម្រើន 1% ល្អប្រសើរជាងមុនបញ្ហាគឺមិនមែនកម្រិត1នោះល្អឬអាក្រក់ជាងនោះទេគ្រប់កម្រិតនៃការផ្លាស់ប្ដូរគឺមានប្រយោជន៍តាមវិធីរបស់វារៀងៗខ្លួនបញ្ហាគឺជាទិសដៅនៃការផ្លាស់ប្ដូរមនុស្សជាច្រើនចាប់អារម្មណ៍មនុស្សជាច្រើនចាប់ផ្ដើមដំណើរការនៃការផ្លាស់ប្ដូរទម្លាប់របស់ពួកគេដោយការផ្ដោតលើអ្វីដែលពួកគេប្រាថ្នាចង់សម្រេចបានចំណុចនេះហើយដែលនាំយើងទៅកាន់ទម្លាប់ដែលពឹងផ្អែកលើលទ្ធផលផ្ទុយមកវិញគឺគួរតែបង្កើតទម្លាប់ដែលពឹងផ្អែកលើអត្តសញ្ញាណតាមរយៈវិធីសាស្ត្របែបនេះយើងចាប់ផ្ដើមដោយការផ្ដោតលើថាតើដោយផ្ដោតលើតើមនុស្សប្រភេទណាដែលអ្នកប្រាថ្នាចង់ក្លាយទៅជាផ្ដោតទៅលើតើមនុស្សប្រភេទណាដែលអ្នកប្រាថ្នាចង់ប្រែក្លាយទៅជាទម្លាប់ដែលពឹងផ្អែកលើលទ្ធផលទម្លាប់ដែលពឹងផ្អែកលើអត្តសញ្ញាណដែលនៅក្នុងនេះគឺគំនូសនៃស្ទប់ទាំង3ដែលបង្ហាញថាទម្លាប់ដែលពឹងផ្អែកលើលទ្ធផលគឺវាប្រៀបដូចជាការព្យាយាមកែប្រែពីលទ្ធផលទៅដំណើរការហើយទៅអត្តសញ្ញាណ
ទុយទៅវិញទម្លាប់ដែលពឹងផ្អែកលើអតសញ្ញាណគឺមានន័យថាយើងបង្កើតទម្លាប់ដែលផ្លាស់ប្ដូរពីអតសញ្ញាណយើងទៅពីជំនឿពីទស្សនៈយើងរហូតទៅដល់ដំណើរការនិងទី3ស្ទាប់ក្រៅគេគឺនឹងទទួលបានលទ្ធផលដោយស្វ័យប្រវត្តិចង្អុលបង្ហាញទី4ទម្លាប់ដែលពឹងផ្អែកលើលទ្ធផលគឺការផ្ដោតលើអ្វីដែលអ្នកប្រាថ្នាចង់សម្រេចបានចំណែកទម្លាប់ដែលពឹងផ្អែកលើអត្តសញ្ញាណគឺការផ្ដោតលើតើប្រភេទមនុស្សបែបណាដែលអ្នកចង់ខ្លាយទៅជាស្រមៃមើលថាមានមនុស្ស2នាក់ដែលព្យាយាមជុបជុបបារីនៅពេលដែលពួកគេត្រូវបានឲ្យនៅបារីដើម្បីជួបបុគ្គលទី1និយាយថាទេអរគុណខ្ញុំកំពុងតែព្យាយាមជុបជុបបារីស្ដាប់ទៅវាគឺជាការឆ្លើយតបយ៉ាងសមហេតុផលប៉ុន្តែមនុស្សប្រភេទនេះគឺនៅតែជឿថាពួកគេគឺជាអ្នកជួបបារីជួបបារីដដែលគ្រាន់តែកំពុងព្យាយាមខ្លាយជាអ្វីផ្សេងតែប៉ុណ្ណោះពួកគេកំពុងតែសង្កឹមថាអរិយាបទរបស់គេនឹងផ្លាស់ប្ដូរខណៈពេលដែលគេកំពុងតែប្រកាន់នៅជំនឿដដែលបុគ្គលទី2បដិសេធដោយនិយាយថាទេអរគុណខ្ញុំមិនមែនជាអ្នកជួបបារីទេស្ដាប់ទៅគ្រាន់តែខុសគ្នាត្រង់ចំណុចតូចមួយមែនប៉ុន្តែការប្រកាសបែបនេះគឺបង្ហាញពីការផ្លាស់ប្ដូរអត្តសញ្ញាណការជួបបារីគ្រាន់តែជាផ្នែកមួយនៃការរស់នៅពីមុនរបស់ពួកគេតែប៉ុណ្ណោះគឺមិនមែនជាផ្នែកនៃការរស់នៅបច្ចុប្បន្នរបស់ពួកគេទេពីព្រោះពួកគេគ្មានអត្តសញ្ញាណជាអ្នកជួបបារីទៀតឡើយមនុស្សជាច្រើនមិនធ្លាប់សំបីគិតពីការផ្លាស់ប្ដូរអត្តសញ្ញាណនៅពេលដែលពួកគេកំណត់គោលការណ៍ដើម្បីអភិវឌ្ឍពួកគេគ្រាន់តែគិតថាខ្ញុំចង់បានរៀងស្គមលទ្ធផលវងបច្ចលទ្ធផលនិងប្រសិនបើខ្ញុំប្រកាន់ខ្ជាប់នៅរបបអាហារនេះខ្ញុំនឹងស្គមបើវងបច្ចដំណើរការពួកគេបាត់វិញនឹងឲ្យពួកគេកំណត់គោលដៅនិងសកម្មភាពដែលពួកគេគួរធ្វើដើម្បីសម្រេចនៅគោលដៅដោយមិនគិតអំពីជំនឿដែលធ្វើឲ្យសកម្មភាពរបស់ពួកគេនៅតែបន្តទៅមុខពួកគេមិនបានផ្លាស់ប្ដូរវិធីដែលពួកគេមើលខ្លួនឯងឡើយហើយពួកគេមិនដឹងទេថាអត្តសញ្ញាណចាស់របស់ពួកគេអាចបំផ្លាញផែនការផ្លាស់ប្ដូរថ្មីរបស់ពួកគេបាននៅពីក្រោយគ្រប់ប្រព័ន្ធនៃសកម្មភាពគឺប្រព័ន្ធនៃជំនឿប្រព័ន្ធនៃរបបប្រជាធិបតេយ្យត្រូវបានរកឃើញដោយជំនឿដូចជាសេរីភាពលក្ខណៈឥឡូវដោយសារពេលវេលាមានកំណត់យើងសូមបញ្ចប់ធម៌នេះនិងបន្តទៅថ្ងៃក្រោយទៀតបាទអរគុណ